ដើម្បីទទួលបាននូវព័ត៌មានថ្មីៗក៏ដូចជាវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមពុកម៉ែបងប្អូនអញ្ជើញចុចនៅលើប៊ូតុង Subscribe និងរូបកណ្ដឹងសូមអរគុណគោរពជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបាទដាច់ចង្កេះបាទមើលស្ទើរមិនស្គាល់សោះពេលនេះប្រូ KH តបតែងខ្លួនជាមនុស្សស្រីបែបនេះបាទបាននិយាយអំពីតារា Facebook ក៏ដូចជា YouTuber ដ៏មានប្រជាប្រិយភាពនៅក្នុងប្រទេសកម្ពុជាយើងដែលមានឈ្មោះថាលោកប្រូ KH គឺប្រិយមិត្តមួយចំនួនច្បាស់ជាបានស្គាល់ជាមិនខាននោះទេគឺលោករដែលមានរូបរាងស្រស់សង្ហាពិតជាទទួលបាននូវការគាំទ្រយ៉ាងខ្លាំងនៅលើបណ្ដាញសង្គមអ៊ីនធឺណិតផងដែរដោយឡែកគឺកាលពីម្សិលមិញនេះដែរលោកប្រូ KH គឺបានធ្វើឲ្យមនុស្សគ្រប់គ្នាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីឃើញលោកបែរជាផ្លាស់ប្ដូរមកតបតែងនិងផាត់មុខជាមនុស្សស្រីដែលមើលទៅស្ទើរសឹងតែមិនអាចចំណាំបានដែលថាជាលោកប្រូ KH នោះទេបាទទោះបីជាយ៉ាងណាក្តីនេះគឺជាលើកទី1ហើយដែលអ្នកគាំទ្របានឃើញលោកប្រូ KH តបតែងផាត់មុខជាមនុស្សស្រីបែបនេះព្រោះថាកន្លងមកអ្នកគាំទ្រតែងតែធ្លាប់ឃើញលោកតែងខ្លួនជាបុរសសង្ហាដែលតាក់ភ្នែកអ្នកគាំទ្រតែប៉ុណ្ណោះម្យ៉ាងវិញទៀតសម្រាប់ការតបតែងខ្លួនរបស់មនុស្សស្រីនេះដែរលោកប្រូ KH ក៏បានមកថតនៅហាងលក់សម្លៀកបំពាក់ដ៏ល្បីមួយដែលមានឈ្មោះថា Little Fashionកាលពីយប់មិញដើម្បីផ្សព្វផ្សាយផលិតផលក៏ដូចជា promotion ថ្មីៗឈ្នះរង្វាន់ទូរស័ព្ទ iPhone 11 Pro Max ដោយមានការចុះឈ្មោះនៅក្នុងកម្មវិធី L192 នៅក្នុង Play Store និង App Store ផងដែរបាទប្រិយមិត្តទាំងអស់គ្នាគឺយើងឃើញថាក្រោយពីលោកប្រូ KH បានតុបតែងខ្លួនបែបនេះដែរគឺយើងឃើញពិតជាអស់សំណើចមែនតែន